សូមគោរពជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះឆាណែលខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកដួងសុគាហួសចិត្តនិងមង្គលការមួយកាត់សក់មិនច្រៀងបទប្រពៃនេះតែបែរជាច្រៀងចម្រៀងព្រាត់ប្រាសមកច្រៀងទៅវិញបាទប្រិយមិត្តរបស់យើងលោកពិតជាបានស្គាល់ហើយថាលោកគ្រូដួងសុគាលោកគ្រូគឺជាបាទតារាផ្នែកប្រពៃនេះមួយរូបដ៏មានភាពល្បីល្បាញហើយលោកបាទតែងតែចេញមកបាទលេងនៅភ្លេងការក៏ដូចជាវិធីកាត់សក់ផ្សេងៗផងដែរហើយថ្មីៗនេះស្រាប់តែលោកសរសេរនៅលើគេហទំព័ររបស់លោកផ្ទាល់តែម្ដងដោយរីគុណនៅលើវិធីមង្គលការមួយបែរជាអ្នកកាត់សក់មិនច្រៀងចម្រៀងបាទបែបប្រពៃណីនោះទេបែរជាយកចម្រៀងមួយបាទយកមកច្រៀងដែរចម្រៀងនោះមានន័យថាគឺជាការព្រាត់ប្រាសទៅវិញបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទប្រភពពី Facebook ប្រិយមិត្តពិតជាបានដឹងរួចមកហើយថាខ្មែរយើងពេលមានវិធីមង្គលការម្ដងតែងតែមានកម្មវិធីជាច្រើនដូចជាសូត្រមន្តហែបាទហែកំណត់កាត់សក់ចងដៃបាទហើយកំណត់នឹងមានន័យថាហើយចំនួនប្រិយមិត្តបាទចងដៃនឹងកម្មវិធីផ្សេងៗទៀតដែរយ៉ាងណាមិញថ្ងៃនេះលោកដួងសុគាដែលមហាជនស្គាល់រួចមកហើយលោកតែងតែនិយាយកំប្លែងធ្វើឲ្យពុកម៉ែបងប្អូនសើចសប្បាយនោះថ្ងៃនេះលោកបានមានប្រតិកម្មមួយចំនួនបាទពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវហួសចិត្តមួយមកសរសេរនៅក្នុងគណនី Facebook របស់លោកផ្ទាល់ថាប្រហែលជាថតកុនទេដឹងរឿងឈឺចាប់បាទធម្មតានៅក្នុងមង្គលការគេមិនយកមកសម្ដែងទេខ្ញុំក៏មិនយល់ដែរតែមង្គលការគេលេងភ្លេងប្រពៃណីសុទ្ធក្នុងកម្មវិធីប្រពៃណីបទចម្រៀងទៀតសោតមិនដៀមដាមព្រាត់ប្រាសឈឺចុកចាប់ទេគេលេងតែបទបាទប្រាថ្នាល្អល្អនិងប្រាថ្នាឲ្យគិតអំពីជីវិតទៅមុខដែលត្រូវធ្វើបន្ទាប់ពីមានគូនិងអនុស្សាវរីយ៍ល្អល្អមុនមានថ្ងៃនេះមិនត្រឹមតែប៉ុណ្ណោះលោកដួងសុគាក្នុងនោះក៏លោកមានបាទមហាជនជាច្រើនអ្នកលេងបណ្ដាញសង្គម Facebook បានធ្វើការបញ្ចេញមតិក៏ដូចជា comment បង្ហាញនៅការមិនពេញចិត្តចំពោះបាទភាពខុសឆ្គងបែបប្រពៃណីបែបនេះទៅវិញចុះប្រិយមិត្តយល់យ៉ាងណាដែរបាទចំពោះរឿងរ៉ាវទាំងអស់នេះបាទនេះគឺជារឿងមួយដែលយើងមិននឹកស្មានថាបាទបែរជាថ្ងៃកាត់សក់បែរជាច្រៀងចម្រៀងមួយដែលមានបាទដែលជាចម្រៀងនោះមានន័យថាព្រាត់ប្រាសទៅវិញបាទហើយមកចង់គៀងសួររកប្រង